สกได้แสดงการกระทรวงการพิจิตรศรีเลือกแรงที่อาจบรรดาการยาไล่ชื่อเรืออยู่ที่อาชีพบานก็ตราการการดังเมนเทนในจำนวนปวรัฐได้ปรัชนาจกองตราชีมวยกระทรวงครองระยะปีมวยสัปนากันหลักกันหลงตึงกราบปีกลางวีประหาพีแวะกรรมในครองซาลอนตรายมวยไอชีครองมอสกูกาปิดง่ายทีมาเพย์พิมินเนียได้บานประชิบมนุษย์อย่างเฮาหน้าออมวยโรยสายสบุญเนี่ยพีแวะกรรมนี่ได้แซนบังโฮทีมบาดกึศครองมาเพย์ชนำจงกรอยในรัสซีត្រូវបានចេញមុខទៅទូខុសត្រូវគឺដោយក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមប៉ុន្តែអាញាធរុស៊ីនាំមុខដោយលោកប្រធានាធិបតីវ្លាឌីមៀពូទីននៅតែមានអ្នកថាភេរវកម្មនេះមានចំណងពាក់ព័ន្ធជាមួយនឹងអំណាចនៅអ៊ុយក្រែនទូបីក្រុងគីវខំបដិសេធច្រានចោលការចោទប្រកាន់នេះក្តីតាមក្រសួងការពារជាតិរុស៊ីពួកយោធាជ្រើសរើសថ្មីពេលឆ្លើយទៅអ្នកកាសែតបានសង្កត់លើមូលហេតុចម្បងដែលញ៉ាំងឲ្យគេចុះកងត្រាគឺបំណងចង់សងសឹកចំពោះវិញ្ញាណខណ្ឌអ្នកដែលអភពស្រាប់ទៅក្នុងសោកនាដកម្មនោះគឺជាសរុបគ្រាន់តែក្នុង10ថ្ងៃកន្លងទៅមានពលរដ្ឋប្រមាណ 16,000 នាក់បានចុះកងត្រាដើម្បីទៅចូលរួមក្នុងប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីនៅអ៊ុយក្រែនតួលេខនេះលំអិតដោយក្រសួងនៅលើ Telegram ស្របនឹងការបកស្រាយទៅតាមលំនាំវិមានក្រឹមឡាំងក្រសួងបន្ថែមតមកទៀតគឺពីដើមឆ្នាំនេះមកមានពលរដ្ឋជាង 100,000 នាក់បានចុះទៅហើយកងត្រាចូលបម្រើកងទ័ពរុស្ស៊ីយុទ្ធនាការជ្រើសរើសយោធាអាជីពចេះតែបន្តទៅនៅតាមបណ្ដាញសង្គមនិងជាអាចតាមរយៈសេចក្តីប្រកាសបិទនៅតាមវិធីទីក្រុងដែលសន្យាផ្ដល់លក្ខខណ្ឌសែនអំណោយផលសម្រាប់អនាគតទីហានកាលពីចុងខែធ្នូរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេរ្ហ្គេយ ឆុយហ្គូបានកំណត់ជាគោលដៅគឺបង្កើនចំនួនយោធាអាជីពដែលចុះកងត្រាឱ្យឡើងដល់745,000នាក់គិតពីឥឡូវទៅទល់ដំណាក់ឆ្នាំ2024ដើម្បីឱ្យកងទ័ពរុស្ស៊ីមានទីហានដល់ចំនួន 1,500,000 នាក់ទន្ទឹមនេះនៅរុស្ស៊ីតាំងពីថ្ងៃច័ន្ទទី1មេសាមកប្រព្រឹត្តទៅការកោះហៅយុវជននីតិខេរដូវក្នុងវ័យពី18ឆ្នាំដល់30ឆ្នាំឲ្យបំពេញកាតព្វកិច្ចយោធារយៈពេល1ឆ្នាំសរុបទៅក្នុងចំនួន150,000នាក់ដែលតាមអំណះអំណាងក្រសួងការពារជាតិនិងវិមានក្រមឡង់ពួកគេនឹងពុំត្រូវបញ្ជូនទៅកាន់សមរភូមិនៅអ៊ុយក្រែនឡើយជាទីដែលជាង2ឆ្នាំមកហើយរុស្ស៊ីបន្តវិលមុខទៅលើប្រទេសជិតខាងនេះ